បាទជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះគឺខ្ញុំនឹងនិយាយអំពីការប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រដែលផ្ដោតសំខាន់ទៅលើតាក់ទងជាមួយនឹង Windows អឺតាំងពីដំបូងរហូតទៅដល់ចុងបញ្ចប់ណាអូខេអញ្ចឹងសន្មតថាយើងមានកុំព្យូទ័រហើយឬក៏មិនទាន់មានទេអាចថាមើលជាចំណេះដឹងទៅអូខេហ្នឹងហើយកុំព្យូទ័រយើងឃើញថាសប្តាហ៍គឺយើងនិយមប្រើអាពីរនេះអាយុដៃឲ្យឈ្មោះថា laptop ឬក៏មួយនេះផ្លេចតែខ្សែអក្សរលើតុនេះហៅថា desktop កុំព្យូទ័រទាំងពីរហ្នឹងគឺគេឲ្យឈ្មោះថា personal computer ពាក្យថា personal computer មានន័យថា computer ដែលយើងអាចមានន័យយើងមានលទ្ធភាពទិញយើងមានលទ្ធភាពទិញការវា download កុំព្យូទ័រគឺថ្លៃហើយកុំព្យូទ័រមានតែនៅក្នុងស្ថាប័នធំទេក្រសួងអីទេដែលអាចមានកុំព្យូទ័រប្រើប្រាស់រហូតដល់សម័យក្រោយៗគេបានផលិតកុំព្យូទ័រសម្រាប់យើងធម្មតាអាចទិញបានខ្ទង់1000ខ្ទង់អីហ្នឹងឬក៏អីដល់លើអីតែ100 200ក៏ទិញបានដែរអញ្ចឹងយើងមានលទ្ធភាពទិញហ្នឹងហើយគេហៅថា personal computer អាចទៅជា laptop ឬក៏ desktop ប៉ុន្តែឥឡូវនេះទៀតសោតគេច្រើននិយាយថា personal computer ឬក៏ហៅថា PC ហ្នឹងសំដៅទៅលើ computer ដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Windows នៅវិញនៅក្នុងកុំព្យូទ័រមួយគឺវាអាចដំណើរការបានទេដោយទូរស័ព្ទយើងមិនចឹងហ៎ទូរស័ព្ទយើងវាមានប្រព័ន្ធប្រតិបត្តិការមួយបើយើងប្រើពពួកទូរស័ព្ទ Samsung Oppo ឬក៏អីផ្សេងគឺវាប្រើនៅប្រព័ន្ធប្រតិបត្តិការមួយដែលឈ្មោះថា Android យើងធ្លាប់ឮណា Android ហើយបើសិនជាយើងប្រើ iPhone គឺគេប្រើប្រព័ន្ធប្រតិបត្តិការមួយឈ្មោះថា iOS ហ្នឹងហើយអញ្ចឹងបើសិនជាប្រព័ន្ធប្រតិបត្តិការខូចឬក៏អីមួយចេះពីគឺទូរស័ព្ទយើងគឺបើអត់ចេញឬក៏ចេញផ្ទាំង logo អីចេះមួយចុះពីគឺអត់កើតប្រើអត់កើតអញ្ចឹងជាងយើងប្រើទូរស័ព្ទយើងអាចទាញបានអូខេជាងប្រព័ន្ធប្រតិបត្តិការសំខាន់ពេលដែលវាមានបញ្ហាទៅយើងអាចទេយើងអាចលេង Facebook អីបានទេអូខេនៅនេះដូចគ្នាប្រព័ន្ធប្រតិបត្តិការគឺដើរតួនាទីសំខាន់គឺជាអ្នក control ទៅលើ hardware ទៅលើផ្នែករឹងអញ្ចឹងកុំព្យូទ័របើសិនជាមានតែគ្រឿងអត់មានអ្នកវិទ្យាពិបាកដែរធ្វើអីទៅកើតអញ្ចឹងនៅក្នុងប្រព័ន្ធប្រតិបត្តិការទាំងអស់វាមាន layer ច្រើនដូចជា Windows នេះគឺជាប្រព័ន្ធប្រតិបត្តិការមួយដែលរបស់ក្រុមហ៊ុន Microsoft អានេះគឺជារបស់ macOS macOS នេះគឺរបស់Apple តម្លៃ Windows នេះគឺមិញនេះគឺក្រុមហ៊ុនតាពីពេញហ្នឹងដូចជា ASUS ឬក៏Acer MSI Lenovo អីផ្សេងតែគាត់ពពាក់នៅប្រព័ន្ធប្រតិបត្តិការ Windows ហ្នឹងឯងហើយមួយនេះគឺតាក់ទងជាមួយនឹងdistro មួយរបស់ Linux ដែលប្រើ Linux kernel នេះឈ្មោះថា Ubuntu ហើយនេះគឺ Chrome OS អូខេអញ្ចឹងមិនថាជាយើងប្រើ OS ណាមួយទេអានេះជាការសម្រេចចិត្តរបស់ពួកយើងថាយើងចង់ប្រើមួយណាប៉ុន្តែជាទូទៅសប្តាហ៍គឺយើងនិយមប្រើតែពីរនេះ Windows ហើយនិង macOS អូខេតោះនៅពេលដែលយើងប្រើទូរស័ព្ទយើងនិយាយថាទូរស័ព្ទខ្លះយើងប្រកាសជាឮថាកម្មវិធីហ្នឹងគឺអត់មាននៅលើប្រព័ន្ធប្រតិបត្តិការiPhone ទេដែលប្រើ iOS ទេមានតែនៅលើ Android ទេមានតែលើ Oppo ទេមានតែលើ Samsung ទេអត់មានលើ iPhone ទេយើងអាចធ្លាប់ឮអញ្ចឹងអានេះដូចគ្នានៅពេលដែលយើងប្រើប្រាស់កុំព្យូទ័រដែលដើរដោយប្រព័ន្ធប្រតិបត្តិការណាមួយកម្មវិធីគឺវាអាចមានវាអាចអត់អញ្ចឹងឯងអូខេពេលខ្លះយើងប្រើកម្មវិធីនេះវាមានទៅពេលខ្លះអត់ក្នុងប្រព័ន្ធប្រតិបត្តិការនោះទៅពេលខ្លះទាំងពីរនឹងប្រព័ន្ធប្រតិបត្តិការនេះគឺមានដូចគ្នាទាំងអស់អូខេខ្ញុំលើកឧទាហរណ៍តាក់ទងជាមួយទៅនឹងកម្មវិធីមួយនេះ OBS Studio កម្មវិធីនេះគឺជាកម្មវិធីមួយបែបដែលសម្រាប់ធ្វើការ record screen ផងអាចធ្វើការ live stream បានផងកម្មវិធីនេះបើយើងចូលទៅកាន់ website របស់វា download យើងវាយពាក្យថា OBS download មកគឺយើងនឹងឃើញចុចលើ download នឹងឃើញនេះរូបភាពមួយនេះវាដាក់ថាម៉េចដាក់ហូបអត់ដាក់អីទេដាក់ហូបនេះគឺសំដៅលើមិញនេះប្រព័ន្ធនេះប្រព័ន្ធ Windows អានេះគឺ Mac អានេះគឺ Linux គឺសំដៅទៅលើរូប Penguin ណានេះ Windows Mac ហើយនិង Linux អញ្ចឹងបើសិនយើងកំពុងតែប្រើប្រាស់ប្រព័ន្ធណាមួយ
គឺយើងរើសឲ្យប្រព័ន្ធប្រវត្តិការយើងឲ្យត្រូវទើបយើងអាចដំឡើងក្នុងកុំព្យូទ័រយើងបានបើមិនយើងdownloadកម្មវិធីហ្នឹងអត់ត្រូវមួយប្រព័ន្ធចេះចុចពេញហ្នឹងចុចទៅអត់ដើរទេដំឡើងអត់កើតទេណាចឹងដោយឡែកកម្មវិធីនេះគឺយើងអាចប្រើប្រាស់បានគ្រប់ប្រព័ន្ធគេហៅ cross platform គ្រប់ប្រព័ន្ធប្រវត្តិការហ្នឹងហើយអូខេលើកកម្មវិធីមួយទៀតលើកថតកម្មវិធីមួយទៀតដូចជាកម្មវិធី Microsoft Office ដូចជាកម្មវិធីនេះ Word កម្មវិធី Excel អូខេកម្មវិធី PowerPoint ដែលជាប្រភេទ Office Suite ហ្នឹងនេះណា Microsoft 365 ហ្នឹងអញ្ចឹងពេលដែលយើងចូលមកកន្លែង Google យើង search ថា Microsoft 365 download ហើយយើងចុចទៅលើ link ទី1នេះកន្លែងគេដាក់ support.microsoft.com/e ហោហាយើងមកគេដាក់តែម៉េច download and install or reinstall អីចឹងហ្នឹងអញ្ចឹងកន្លែងនេះដើម្បី download ដើម្បី install គឺទី1 install on the PC មិញដូចខ្ញុំបាននិយាយមិញអញ្ចឹង on the PC ឥឡូវហ្នឹងគេសំដៅទៅលើ Windows វិញជា install on the PC បើសិនជា install នៅលើ Windows គឺយើងចុចលើ link នេះ Mac លើខាងនេះអញ្ចឹងឃើញថាពីរនេះអត់មានកម្មវិធីនេះគឺអត់មាន tab មួយទៀតសម្រាប់គេ Linux ទេមកយើងនិយាយគ្នាហ៎មានមួយទៀតហ៎កម្មវិធី OBS នេះមានប៉ុន្តែដល់ពេលនេះគឺអត់ទេអញ្ចឹងបានន័យថាកម្មវិធីប្រភេទMicrosoft 365 នេះគឺអត់បានឬក៏អ្នកប្រើ Linux ប្រើអត់កើតទេអ្នកប្រើបានតែកម្មវិធីនៅលើប្រព័ន្ធប្រវត្តិការ Windows ហើយនិងអ្នកដែលប្រើ Mac អញ្ចឹងពួកយើងដែលប្រើ Windows គឺបានឃើញអានេះគឺដឹងថា Windows អាហ្នឹងដូចជាបងខ្ញុំប្រើនេះគឺ version Windows គឺប្រភេទ Windows 11ហ្នឹងហើយអញ្ចឹង Mac គឺយើងប្រើបែបនេះប្រើខាងនេះវិញ download ខាងនេះអញ្ចឹងនេះទៅត្រួសតកតងជាមួយនឹងbasic មួយចំនួននៃការប្រើប្រាស់កុំព្យូទ័រឥឡូវយើងសាកងាកទៅមើល OBS វិញមើល OBS download យើងចុចមកកន្លែងនេះវិញមើលវាដាក់ថានេះឃើញទេ download OBS select your operating system អញ្ចឹងបើសិនប្រព័ន្ធយើងរើខុសគឺអត់កើតទេឃើញទេចុចលើនេះគឺវាចេញទៅជា the macOS release OBS Studio ឃើញទេ support អញ្ចឹងមកវាចុចលើនេះគឺសម្រាប់ Linux អញ្ចឹងទៅអញ្ចឹងនេះគឺជារបៀបដែលយើងអាចថាជាការ download ក៏ថាបានដែរត្រូវរើសប្រព័ន្ធឲ្យត្រឹមត្រូវអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងជួយអ្នកទាំងអស់គ្នាឲ្យយល់អំពីមូលដ្ឋានគ្រឹះនៃការប្រើប្រាស់កុំព្យូទ័រហើយនេះគឺជាវីដេអូទី1អញ្ចឹងរងចាំទស្សនានៅវីដេអូទី2ជាបន្តទៀតអូខេបាទជម្រាបលា